មិនសរសើរមិនបានទេអ្នកទាំងអស់គ្នាព្រោះថាសេវាកម្មពីរមុខនេះគឺពិតជា boom ខ្លាំងមែនទែនហើយ boost ទៅលើ collagen ស្បែកគឺល្អខ្លាំងណាស់ចាគឺមានជាមួយនឹងម៉ាស៊ីន Tri-Fill Pro រួមបញ្ចូលជាមួយនឹងការ injection ទៅលើវីតាមីន stem cell ជាមួយនឹងម៉ាស៊ីន Tri-Fill Pro ផងដែរប្រសិទ្ធភាពខ្លាំងទៅលើបងប្អូនដែលមានបញ្ហាមុខខ្មៅស្រអាប់មានបញ្ហាស្នាមជាំមានស្នាមជ្រួញហើយចង់ឲ្យបានមុខភ្លឺថ្លាគីឡូពីខាងក្នុងក្មេងជាងវ័យអាចអញ្ជើញជ្រើសរើសជាមួយនឹងសេវាកម្មទាំងពីរមុខនេះធានាថាធ្វើឲ្យគឺបានផលពិតៗតតែម្ដងហើយ Dr. Boo គឺពំនាំយកអ្វីដែលល្អល្អនិងពិសេសពិសេសធ្វើជូនអតិថិជនជាមួយនឹងម៉ាស៊ីនដែល original មិនមែនជាម៉ាស៊ីន copy ទេចាហើយចំពោះម៉ាស៊ីន Red Pro វិញគឺ original មកពីប៉ែកខាងអឺរ៉ុបពីប្រទេសមេស៊ីកូផងដែរចាដែលជួយបើក channel ស្បែកនិងជួយឲ្យភាពជ្រីវជ្រួញហ្នឹងរឹតបន្តឹងស្បែកមុខបានស្អាតខ្លាំងមែនទែនហើយលាប product អ្វីក៏ចូលបានល្អផងដែរមានសំណើមហើយស្បែកយើងគឺបំបត្តិជាមួយនឹងស្នាមជាំជួយបំបត្តិទាំងជាំទាំងជ្រួញហើយធ្វើស្បែកមុខភ្លឺថ្លាគីឡូពីខាងក្នុងហើយចំពោះការចាក់ជាមួយនឹង stem cell ជាមួយនឹងម៉ាស៊ីន Tri Pro វិញដោយបងបងបានដឹងស្រាប់ហើយការចាក់ជាមួយនឹងម៉ាស៊ីនគឺបញ្ជ្រាបចូលទៅក្នុងកោសិកាល្អជាងដែលយើងចាក់ប្រើដោយដៃធម្មតាទៀតអញ្ចឹងសម្រាប់ពីសេវាកម្មនេះគឺ the best ខ្លាំងនៅក្នុង clinic ហើយឥឡូវនេះកំពុងមានការគ្រប់គ្រងធ្វើជារៀងរាល់ថ្ងៃតែម្ដងអញ្ចឹងបងបងអរគ្នាចង់បានមុខភ្លឺថ្លាគីឡូក្មេងជាងវ័យអាចអញ្ជើញមក Dr. Boo បាន។